ច្បាប់សូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទបានយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថាល្បីទៀតហើយស្ងាត់ស្ងាត់គីមលីសាបង្ហាញអារម្មណ៍ឈឺចាប់ដោយនិយាយថារស់នៅជាមួយមនុស្សដែលយើងមិនស្រឡាញ់វេទនាស្ទើរស្លាប់បាទហើយទៅបាទបាទតៃតតារាចម្រៀងនិងតារាសម្ដែងគីមលីសាបាទដែលទទួលបានគេឈ្មោះល្បីល្បាញនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីនាងសម្រេចចិត្តរៀបការសាងសុភមង្គលជាមួយបុរសម្នាក់ជាអនិកជនបាទរស់នៅប្រទេសអូស្ត្រាលីកាលពីឆ្នាំ2014បាទមួយរយៈចុងក្រោយនេះពេលដែលនាងបានមករស់នៅក្នុងទឹកដីប្រទេសកម្ពុជាវិញគេសង្កេតឃើញថាជារឿយៗនាងតែងតែបង្ហោះសារត្អូញត្អែពីជីវិតគូហាក់កំពុងមានភាពរកាំរកូសបាទតាមរយៈបណ្ដាញសង្គម Facebook ជាញឹកញាប់បាទដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបាទមកចំពោះខ្លឹមសារដែលនាងទើបតែបង្ហោះថ្មីៗនេះកំពុងតែធ្វើឲ្យមហាជនងឿងឆ្ងល់បាទតើមានរឿងអ្វីបានជាអ្នកនាងគីមលីសាបាទតែងតែបង្ហោះសារបែបនេះបាទជាសារដែលអ្នកនាងគីមលីសាបង្ហោះបាទរស់នៅជាមួយមនុស្សដែលយើងមិនស្រឡាញ់វេទនាស្ទើរស្លាប់ទៅហើយបាទហើយមកត្រូវនៅមើលមុខមនុស្សដូចងាប់រាល់ថ្ងៃទៀតជីវិតនេះមិនដឹងរស់មានន័យអីទេបាទបាទនេះមិនមែនជារឿងទី1ទេដែលអ្នកនាងតែងតែបង្ហោះសារនៅបាទបង្ហោះនៅក្នុងសារនេះបាទដូចជាបង្កប់នៃសេចក្តីលាក់លៀមដែលมันអាចបរិយាយបានបាទគួរបញ្ជាក់ផងដែរថាអ្នកនាងគីមលីសាបានរៀបការជាមួយលោកគៀវវុធីជាអនិកជនរស់នៅប្រទេសអូស្ត្រាលីកាលពីចុងឆ្នាំ2013បាទដែលពេលនេះពួកគេទាំងពីរទទួលបានចំណងដៃកូនប្រុស2នាក់បាទដោយឡែកមួយរយៈចុងក្រោយបាទមួយរយៈចុងក្រោយនេះគីមលីសាបាទនឹងក្រុមគ្រួសារបានត្រឡប់មករស់នៅក្នុងស្រុកខ្មែរវិញបាទដោយនាងបានបើកមុខរបររកស៊ីជាបន្តបន្ទាប់ទៀតផងបាទបាទអញ្ចឹងសារដែលអ្នកនាងគីមលីសាបាទបានបង្ហោះបាទនៅពាក្យពេចន៍ធ្វើឲ្យមហាជនបាទមានការងឿងឆ្ងល់ជាខ្លាំងបាទថាហេតុអីបាទបានជានៅសក់សក់បាទគីមលីសាបង្ហោះនៅសារបែបនេះទៅវិញបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមមេត្តាជួយចុច like share ចុច subscribe សញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា